សួស្តីលោកស្រីអ្នកនាងកញ្ញាសូមអរគុណលោកអ្នកដែលបានបើកស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងត្រជាតិRFI នៅពេលនេះម៉ោង1រសៀលកម្មវិធីព័ត៌មាននៅរដ្ឋមូនីកាបរិស្សសម្រាប់ចេញពីភ្នំពេញទៅកាន់ស្រុកកំណើតដើម្បីទទួលទេវតាឆ្នាំថ្មីលោកនាយរដ្ឋមន្ត្រីហ៊ុនសែនអំពាវនាវដល់ក្រុមគ្រួសារយោធិនពីការកុំឲ្យខ្មាស់អៀនពេលមានប្តីមានឪពុកជាជនពីការ World Bank វាតម្លៃថាកំណើនសេដ្ឋកិច្ចកម្ពុជាថយចុះត្រឹម6.9%នៅក្នុងរយៈពេល3ឆ្នាំខាងមុខលទ្ធផលនៃកិច្ចចរចារវាងប្រមុខការទូតរុស្ស៊ីនិងអាមេរិកនៅមូស្គូនៅពេលសេវាដឹកជញ្ជូនម្ហូបអាហារធ្វើឡើងដោយមនុស្សយន្តនៅឥណ្ឌូនេស៊ីការប្រយុទ្ធប្រឆាំងទល់នឹងអំពើពុករលួយគឺជាមុខរបរមួយប្រកបដោយគ្រោះថ្នាក់បំផុត ប្រទេសកម្ពុជាកំពុងតែត្រៀមខ្លួនទទួលទេវតាឆ្នាំថ្មីដែលនឹងចូលមកនៅថ្ងៃស្អែកថ្ងៃនេះនៅរាជធានីភ្នំពេញគេសង្កេតឃើញថាចាប់ផ្ដើមមានភាពស្ងប់ស្ងាត់ខណៈដែលប្រជាពលរដ្ឋសម្រុបចេញទៅកាន់ស្រុកកំណើតនិងទិសដៅទេសចរនានានៅក្នុងឱកាសឆ្នាំថ្មីអាជីវកម្មមួយចំនួន ដោយឡែកសម្រាប់បណ្ដាក្រុមហ៊ុនការឈប់សម្រាកនឹងចាប់ផ្ដើមនៅថ្ងៃទី14ខែមេសាទោះយ៉ាងនេះក៏ដោយរហូតមកទល់ថ្ងៃទី13ខែមេសានេះគេសង្កេតឃើញថាក្រុមហ៊ុនអាជីវកម្មមួយចំនួនបានបិទទ្វារសម្រាករួចស្រេចហើយដោយក្រុងបើកដំណើរការវិញនៅថ្ងៃអង្គារទី15ខែមេសាខាងមុខបរិយាកាសទូទៅក្នុងទីក្រុងភ្នំពេញនៅថ្ងៃប្រហស្សនេះហាក់ស្ងប់ស្ងាត់ជាងរាល់ថ្ងៃប៉ុន្តែបើគេធ្វើដំណើរកាត់តាមចំណតឡានក្រ
ព្រះហស្តាំទ្រង់ព្រះខ័ននិងមានចេកនាំវ៉ាជាភក្សាហា លោកថងខុនបានមន្ត្រីក្រសួងទេសចរបានណែនាំឲ្យអភិបាលខេត្តរាជធានីទាំង25ចូលរួមពង្រឹងការផ្សព្វផ្សាយបញ្ជាការយល់ដឹងឲ្យប្រជាពលរដ្ឋបានទូលំទូលាយអំពីការចូលរួមថែរក្សាអនាម័យសុខភាពភាពស្អាតនិងការទុកដាក់សម្រាមនៅតាមទីកន្លែងសាធារណៈបានត្រឹមត្រូវនៅក្នុងឱកាសពិធីបុណ្យចូលឆ្នាំថ្មីនេះនៅក្នុងស្រីជួនដំណឹងស្ដីអំពីការរៀបចំកម្មវិធីបញ្ជាការយល់ដឹងនិងការសម្អាតក្រុងដើម្បីចូលរួមអបអរសាទរពិធីបុណ្យចូលឆ្នាំថ
ដែលមានការកំណត់ចំនួនគោលដៅទីតាំងសម្រាប់បញ្ជាការយុទ្ធដឹងនិងការសម្អាតបរិស្ថានអនាម័យនៅតាមមូលដ្ឋានក្រុងខណ្ឌឲ្យបានច្បាស់លាស់ដូចជានៅតាមទីផ្សារោងចក្រសាលារៀនចំណតរថយន្តសួនច្បារឬក៏កន្លែងលំនៅឋានរបស់ប្រជាពលរដ្ឋជាដើម រដ្ឋាភិបាលសហរដ្ឋអាមេរិកជូនពរដល់ពលរដ្ឋកម្ពុជានៅក្នុងឱកាសបុណ្យចូលឆ្នាំថ្មីនេះនេះបាទតាមទំព័រ Facebook របស់ស្ថានទូតអាមេរិកចុះថ្ងៃទី
ជាមួយគ្នាដើម្បីបង្កើនទំហំពាណិជ្ជកម្មចូលរួមការអភិវឌ្ឍសង្គមលើកស្ទួយសុខភាពពលរដ្ឋរួមទាំងការចូលរួមការពារធនធានធម្មជាតិរបស់កម្ពុជានិងសម្បត្តិបេតិកភណ្ឌវប្បធម៌ផងដល់បន្តែការបរទេសអាមេរិករូបនេះក៏បានសរសេរទៀតថានៅក្នុងឱកាសជួបជុំគ្រួសារមិត្តភក្តិបងប្អូនតាមទំនៀមទម្លាប់ដ៏សម្បូរបែបនេះសហរដ្ឋអាមេរិកនឹងនៅឈរជាមួយនឹងកម្ពុជានៅក្នុងនាមជាដៃគូនិងមិត្តភក្តិរបស់កម្ពុជា ចំណែកនៅព្រឹកនេះលោកនាយរដ្ឋមន្ត្រីហ៊ុនសែននិងភរិយាបានចុះទៅសួរសុខទុក្ខនិងសំណេះសំណាលដោយផ្ទាល់ជាមួយនឹងយុធិនពីការនិងក្រុមគ្រួសាររបស់ពួកគេនៅឯមជ្ឈមណ្ឌលអភិវឌ្ឍយុធិនពីការ317ស្ថិតនៅក្នុងស្រុកគូលែនខេត្តសៀមរាប ជាជនពីការម្នាក់ដែរលោកនាយរដ្ឋមន្ត្រីហ៊ុនសែនបានសម្ដែងការមិនសប្បាយចិត្តខ្លាំងថាមកទល់ពេលនេះនៅមានមនុស្សខ្លះនៅតែហៅលោកថា ជាអក្វាក់នៅឡើយដែលលោកលើកឡើងថាគឺជាពាក្យអសុរោះមិនអាចអត់ឱនឲ្យបានព្រោះថាវាប៉ះពាល់មិនត្រឹមតែរូបលោកប៉ុណ្ណោះទេតែក៏ប៉ះពាល់ទៅដល់អ្នកពិការផ្នែកទាំងឡាយផ្សេងទៀតដែរជាមួយគ្នានេះលោកនាយរដ្ឋមន្ត្រីហ៊ុនសែនក៏បានអំពាវនាវដល់ភរិយានិងកូនៗរបស់យុធិនពិការទាំងអស់ក៏មានការខ្មាស់អៀននិងមន្ត្រីទៅចិត្តជាមួយនឹងពិការភាពរបស់ប្តីឬក៏ឪពុករបស់ខ្លួនឡើយតទៅនេះសូមអញ្ជើញស្ដាប់ប្រសាសន
ទាំងឡាយរបស់យុទ្ធជនពិការសូមកុំមានការអៀនខ្មាស់ថាយើងមានប្តីជាជនពិការខុសពីគេវាឯងដែលមានកលែងខ្លះគួរឲ្យរន្ធត់ចិត្តនៅពេលដែលបានយកគ្នាជាប្តីប្រពន្ធមុនពេលធ្លាក់ខ្លួនពិការតែក្រោយពេលប្តីពិការក៏រត់ចោលប្តីទៅស្វាអោបជាមួយនឹងប្រុសថ្មីអំពីវានិយាយចំពោះក្មួយចៅចៅដែលជាកូនយុទ្ធជនពិការ សំកុំអៀនខ្មាស់ថាឪពុករបស់ខ្លួនជាជនពិការផ្ទុយទៅវិញពួកមួយចៅចៅត្រូវមានមោទនភាពចំពោះឪពុករបស់ខ្លួនដែលបានលះបង់សាច់ស្រស់ឈាមស្រស់ដើម្បីជាតិមាតុភូមិសេចក្តីសុខរបស់ប្រជាជាតិដែលមាននៅពេលនេះមិនអាចកាត់ផ្តាច់ចេញបានអំពីពលីកម្មអំពីដំណក់ឈាមដែលឪពុករបស់យើងបានខិតខំនោះទេ មានយុតិជនពិការរបស់យើងមួយចំនួនបន្តមានភារកិច្ចសង្ឃឹមថាមួយគួយបងប្អូននឹងរកបាននៅភារកិច្ចដ៏ល្អដោយមាននារីស្រឡាញ់ក៏ប៉ុន្តែតើតើយើងមានកុំពិការផ្លូវចិត្តឲ្យសោះ ដែលស្ថានអគ្គរដ្ឋទូតកម្ពុជាប្រចាំប្រទេសម៉ាឡេស៊ីបានជួយអន្តរាគមន៍ដោះស្រាយបញ្ហាជូនដល់ពលរដ្ឋការិនីខ្មែរចំនួន8នាក់ដែលបានទៅធ្វើការជាស្ត្រីបម្រើនៅតាមផ្ទះនៅឯប្រទេសម៉ាឡេស៊ីឲ្យត្រឡប់មកសុខសំណាតវិញដោយមូលហេតុធ្វើការលំបាកពេកនិងមានចំនួនជាមួយនឹងនយោជកនេះបើតាមសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងការបរទេសកម្ពុជាចុះថ្ងៃទី12ខែមេសាម្សិលមិញនេះ ធនធានគីពិភពលោក World Bank បានបញ្ចេញរបាយការណ៍វាតម្លៃថ្មីមួយស្ដីអំពីកំណើនសេដ្ឋកិច្ចរបស់ប្រទេសនៅក្នុងតំបន់អាស៊ីបូព៌ានិងប៉ាស៊ីហ្វិកដែលនៅក្នុងនោះក៏មានប្រទេសកម្ពុជាមួយដែរនិយាយពីកម្ពុជាធនធានគីពិភពលោក World Bank បានវាតម្លៃបែបទុតិយនិយមពីស្ថាប័ននានាថានៅក្នុងរយៈពេល3ឆ្នាំខាងមុខនេះ កំណើនសេដ្ឋកិច្ចកម្ពុជានឹងថយល្បឿនបន្តិចពោលគឺពី7%នៅឆ្នាំ2015មកនៅត្រឹម9កណ្ដាស់សញ្ញា9%សំទោសមកនៅត្រឹម6កណ្ដាស់សញ្ញា9%នៅឆ្នាំ2016ហើយនឹងបន្តធ្លាក់ចុះដល់6កណ្ដាស់សញ្ញា7%នៅឆ្នាំ2016យ៉ាងណាក៏ដោយអ្នកជំនាញផ្នែកសេដ្ឋកិច្ចនៅ World Bank បានផ្ដល់ជាយោបល់ថាកម្ពុជាគួរតែបង្កើនផលិតកម្មរបស់ខ្លួនឲ្យខ្លាំង ទាំងផ្នែកឯកជននិងទាំងផ្នែករដ្ឋាភិបាលវ៉ាសណប់រីកាតំណាងសេដ្ឋកិច្ចរបស់ប្រទេសកម្ពុជាបានថយល្បឿនបន្តិចពោលគឺពី7%នៅឆ្នាំ2015មកនៅត្រឹម6កណ្ដាស់សញ្ញា9%នៅឆ្នាំ2016អត្រា6កណ្ដាស់សញ្ញា9%នេះនឹងមិនប្រែប្រួលទេរហូតដល់ឆ្នាំ2017ប៉ុន្តែនឹងបន្តធ្លាក់ចុះបន្តិចទៀតនៅត្រឹម6កណ្ដាស់សញ្ញា7%នៅឆ្នាំ2016អ្នកជំនាញសេដ្ឋកិច្ចនៃធនាគារពិភពលោកបានលើកឡើងនៅក្នុងសន្និស
ในการท่องเที่ยวเหลือเบื้องในเศรษฐกิจระบบกัมพูชาคือบรรดาเมื่อปีการแถลงโจในวิสัยสำคัญสำคัญมุ่ยจุ่มนวลได้จีบประพบโอ้ติ้งกบามาซินเศรษฐกิจระบบกัมพูชาขนมลูกรวมมีการถอยโจในการน้อมเจนผลิตภัณฑ์สำเร็จบ่มเปะปีดับปีกันดอกสัญญาใบเพริ่ยในชั้นปีป้อนดับพรำมอกเนื้อตรำพรำใบกันดอกสัญญาบุญเพริ่ยในชั้นปีป้อนดับประมุ่ยการแถลงโจในวิสัยสิจิจ่อปีประมุ่ยกันดอกสัญญามุ่ยเพริ่ยในชั้นปีป้อนดับพรำมอกเนื้อตรำพรำเพริ่ยในชั้นปีป
ដោយសារតែការកើនឡើងនៃថ្លៃចំណាយនៃការរស់នៅការឡើងថ្លៃនៃប្រាក់ដុល្លារអាមេរិកជាមួយនឹងការប្រកួតប្រជែងពីប្រទេសដទៃទៀតដែលមានតម្លៃពលកម្មថោកជាពិសេសពីប្រទេសភូមាដែលបានបន្តដាក់សម្ពាធដល់ការនាំចេញផលិតផលសម្លៀកបំពាក់របស់កម្ពុជាផងដែរ ទន្ទឹមគ្នានេះភាពមិនប្រកបប្រជានៃការបោះឆ្នោតជាតិនៅឆ្នាំ2018ក៏ទំនងជាមានឥទ្ធិពលប៉ះពាល់ដល់សន្ទុះនៃកំណើនសេដ្ឋកិច្ចរបស់កម្ពុជានៅពេលខាងមុខនេះដែរអ្វីជាការកត់សម្គាល់ការព្យាករណ៍កំណើនសេដ្ឋកិច្ចកម្ពុជារបស់ធនាគារពិភពលោក World Bank នេះខុសគ្នាបន្តិចបន្តួចពីការព្យាករណ៍របស់ធនាគារអភិវឌ្ឍន៍ យ៉ាងណាក្តីអ្នកជំនាញផ្នែកសេដ្ឋកិច្ចនៅធនាគារពិភពលោក World Bank បានផ្ដល់ជាយោបល់ថាដើម្បីរក្សាកំណើនសេដ្ឋកិច្ចរបស់កម្ពុជាក្នុងអត្រាថេរនេះកម្ពុជាគួរបង្កើនផលិតភាពរបស់ខ្លួនតាមរយៈការពង្រឹងស្ថាប័នរដ្ឋនិងឯកជនការបង្កើនការវិនិយោគមូលធនដែលបាននិងកំពុងបន្តធ្លាក់ចុះការលើកកម្ពស់ការគ្រប់គ្រងវិនិយោគវិស័យសាធារណៈគឺជាបូរីលក្ខខណ្ឌដើម្បីជំនួយប្រសិទ្ធភាពចំណាយទន្ទឹមនឹងការជំរុញវិនិយោគក្នុង
ប្រព័ន្ធធារាសាស្ត្រការអប់រំនិងប្រព័ន្ធសុខាភិបាលជាដើម ក្រសួងយុតិធម៌បានសម្រេចបង្កើតអញ្ញាធរកណ្ដាលនៃក្រសួងយុតិធម៌ដើម្បីជួយសម្រភសម្រួលលើការងារជួយគ្នាទៅវិញទៅមកលើផ្នែកច្បាប់នៅក្នុងវិស័យប្រមត្តនរដ្ឋបវេនីពាណិជ្ជកម្មបស្យាប័ននិងការបញ្ជូនតន្តជាដើមអញ្ញាធរកណ្ដាលនេះមានលោកអង្គវឌ្ឍនារដ្ឋមន្ត្រីក្រសួងយុតិធម៌ជាប្រធានលោកកឹមសន្តិភាពលោកចិនម៉ាលីអនុរដ្ឋលេខាធិការក្រសួងយុតិធម៌ជាអនុប្រធានអមដោយសមាជិកជាអគ្គនាយកនៃអគ្គលេខាធិការ
ថ្ងៃពុទ្ធម្សិលមិញ ជាប្រដៅព័ត៌មានអន្តរជាតិនិយាយអំពីលទ្ធផលនៃកិច្ចចរចារវាងប្រមុខការទូតរុស្ស៊ីនិងអាមេរិកនៅឯមូស្គូថ្ងៃទី12មេសានៅក្រុងមូស្គូរដ្ឋមន្ត្រីការបរទេសថ្មីអាមេរិកលោក មឡហើយបានជាទម្រាំប្រមុខការទូតប្រទេសទាំងពីរអាចធ្វើសន្និសីទសារព័ត៌មានបូករបស់លទ្ធផលនៃកិច្ចចរចានោះគឺឈានដល់យុគជ្រៅទៅហើយយើងស្ដាប់កាយសយ៉ាជាការប៉ះសង្កល់បើការពីថ្ងៃច័ន្ទអ្នកនាំពាក្យវិមានក្រុមឡើងបានថ្លែងថាលោករិចទិលកសុននិងពុំត្រូវទទួលជួបដោយលោកប្រធាននាយដ្ឋបតីពូទីនទេនោះមិនសល់មិញ គាត់ស្រាប់តែបានប្រកាសថាបារតធម្មន្ត្រីទាំងពីរយល់ថាជាការសំហេតុសំផលដើម្បីរៀបការជូនប្រមុខរដ្ឋរុស្ស៊ីអំពីលទ្ធផលនៃកិច្ចចរចាដែលគេបានធ្វើអស់ពីយ៉ាងយូរដល់តែ 5 ម៉ោងនោះលោកពូទីនមកជានឹងទទួលជួបក្នុងជំនួបនេះទាំងលោកទីដាក់សុនទាំងលោកពូទីនបានសង្កេតឃើញដូចគ្នាថាទំនាក់ទំនងរុស្ស៊ីអាមេរិកបច្ចុប្បន្នស្ថិតក្នុងកម្រិតទាបបំផុតតាមសម្ដីតំណាងអាមេរិក យើងនឹងធ្វើសបែកយ៉ាងដើម្បីទប់កុំឲ្យទំនាក់ទំនងនេះស្រុតចុះអាក្រក់តទៅទៀតក្នុងជំនុំនោះលោកពូទីនក៏បានថ្លែងថាម៉ូស្គូត្រៀមដាក់ឲ្យដំណើរការឡើងវិញអនុស្សរណៈចុះថ្ងៃ 23 តុលាឆ្នាំ2015រវាងរុស្ស៊ីនិងសហរដ្ឋអាមេរិកស្ដីអំពីការបញ្ឈប់កុំឲ្យមានឧបតិហេតុកើតឡើងរវាងយន្តហោះចម្បាំងរុស្ស៊ីនិងអាមេរិកពេលបំពេញប្រតិបត្តិការក្នុងមេសេរីម៉ូស្គូបានផ្អាកទៅវិញធរមាននៃអនុស្សរណៈនេះ នៅថ្ងៃទី8មេសាគឺមួយថ្ងៃក្រោយពីអាមេរិកបានវាយប្រហារទៅលើមូលដ្ឋានកងអាកាសសេរីបន្ទាប់មកពេលថ្លែងក្នុងសន្និសីទកាសែតបូកសរុបលទ្ធផលនៃកិច្ចចរចា
លោករដ្ឋមន្ត្រីការបរទេសរុស្ស៊ីសេរីឡាវរ៉ូបានឲ្យដឹងថាគូភាគីសម្រាប់បង្កើតឡើងជាក្រុមការងារចម្រុះផ្សំឡើងពីពួកអ្នកការទូតរុស្ស៊ីនិងអាមេរិកសម្រាប់ដោះស្រាយបញ្ហាដែលគួរទុកក្នុងទំនាក់ទំនងប្រទេសទាំងពីរលោកទីលេសុនពីចំណាយគាត់ចាត់ទុកកិច្ចចរចាដែលបានប្រព្រឹត្តទៅមុនស្គូថាប្រកបដោយផ្លែផ្កាគាត់ក៏គូបញ្ជាក់ថាទំនាក់ទំនងរវាងរុស្ស៊ីនិងអាមេរិកជាមហាអំណាចបរមាណូពិភពលោក មិនត្រូវថិតក្នុងស្ថានភាពត្រដាប់ត្រដួសយ៉ាងនេះឡើយតាមប្រសាលោកឡាវរ៉ូវរុស្ស៊ីនិងអាមេរិកក៏បានដាក់ទិសដៅឡើងវិញទំនាក់ទំនងសេដ្ឋកិច្ចពាណិជ្ជកម្មស្ដីអំពីបញ្ហាស៊ីរីលោកទីលេសុនបានថ្លែងថារបបលោកអាសាតខិតដល់ទីអវសានហើយលោកឡាវរ៉ូវពីចំណាយគាត់ដោយធ្វើអត្ថាធិប្បាយអំពីវាសនាលោកអាសាតក៏សង្កត់ថារុស្ស៊ីមិនចាក់អង្អាត់នៅស៊ីរីទៅលើបុគ្គលណាមួយជាក់លាក់ឡើយបូកទាំងរូបអាសាតផង គរិយាចុងបានត្រៀមខ្លួនរួចរាល់ហើយដើម្បីសារល្បងអាវុធនុយក្លេអាររបស់ខ្លួននៅក្នុងតំបន់ពូគីរីហើយនេះបាទតាមការដឹងពីក្រុមខ្លំមើលនុយក្លេអាកូរ៉េខាងជើងដែលរាយការណ៍កាលពីថ្ងៃពុធក្រុមដែលខ្លំមើលសកម្មភាពនុយក្លេអាបានដឹងថាទីតាំងសម្រាប់សារល្បងនុយក្លេអាបានធ្វើរួចរាល់ហើយដើម្បីសារល្បងអាវុធនោះជុំវិញបញ្ហានេះដែរកាលពីថ្ងៃពុធលោកប្រធាននាយកប្រដ្ឋចិនស៊ីជីនពីងបាននិយាយទូរស័ព្ទទៅលោកប្រធាននាយកប្
ังตัวตนนอำเภอปกรลุยกุเชียมกระบอมมวยประกอบดาวกรุธนาบัมพอดเนี่ยสวังเกประชังอำเภอปกรลุยมวยรูปตะบานจนเชียนเปียนปีรูปได้จิมโตบานวีประหารได้เจียตักอาซิบเตลมุกมรบกวัดในไอติกรงจาการตาอำเภอเชียนเปียนแบบนี้เนื้อแต่ตะบานประพฤติล้างจิตตุเตนั่งประหารจินชอบแต่ต้องตนนสมนมเรื่องปกรลุยระบอถนัดดึกนอมในอยู่ใบจวนขั้วในขนมปฏิพองในขนมจำนาบรรดาประเทศจำนวนมวยรอยจะสประมวยอินโดนีเซียคือจีประเทศชอบเล็กกาลซับในครองจำนาบรรดาประเทศแบบปุกระลุยคลางจิงกีนี่ใบยงตามองการดำลาเพียบกลายรัฐบิบ้าในมิชูทา Transparency International ในบันทึกจูนปวดเดมินปิซาบนโต๊ะปีกาวีประหารลอยเจตึกอาซีดประชังเตเลอร์เนสเซบองเกตโครงการประชังอำเภอปกรลุยกาปิไทยองเกียดับมวยเมษาในติกรงจาการ์ตาโมกโปรเทเนียทับไรอินโดนีเซียโลโจโกวิโดโดบานโปรติกรรมบริหารธาจีอำเภอดอสหายุงขนงนั่งไอบานเก้าโต๊ะอย่างคลางคลาโลกวิโดโดก็จีอิสระจนโยบายมวยรูปได้เมียนชันเตะดอมูมุดโครงการประยุทธ์ประชังตัวนั่งอำเภอปกรลุยอำเภอกุลุยได้กำปองแต่ริเดียดาอย่างคลั่งในขนมประเทศอินโดนีเซียกูรุมลักษาเนสเซปองเกตได้ลงการวิประหารโดยตักอาซิดในติกรงจาการ์ตาทลอบวันทัวการเซปองเกตที่อาร์ตในเลอสมนมเรืองมุ้ยได้เปียปอนในการบัดเลยรอดจำนวนมร้อยหกสิบเหรียญเอโรปีเบลารอดได้เล็กโลกมิโกดัสได้ที่อดัตโปรตีนคณะกรรมการประชังอำเภอปกรลุยบันทึกเป็นจุดปรับฐานอำเภอเชียนเปี้ยนดอกกายสหายแบบนี้ก็เป็นแมนที่เลือกตีมวยเต้ได้กรมเนี่ยเสบองกัดระบบคณะกรรมการประชังอำเภอปกรลุยนี้ที่จำนวนเพียงสิบในกาวีประหาปีพรุ่งกรมเนี่ยเสบองกัดใต้เตือนบันตัวตัวรองการกลุ่มเรียมกรมแห่งบอมปัดบอมเพจินิกอุติหอรถยนต์รบสมาชิกคณะกรรมการเนี่ยตรวจรองกาวีประหาไปติดอาซิดหายเตี้ยระบบกวาดเตลเกเจ้ากบปงมอนสอยได้จำในเนี่ยเสบองกัดเนี่ยเตี้ยเตลบารถยนต์มือเครื่องบาบกเลือกใบการยาไลในคณะกรรมการประชังอำเภอปกรลุยที่ฮัดบรรดาลอยเนี่ยเสบองกัดรูปนุกปะเชิงเกี่ยตรงนั่งปัญหารบเนี่ยเสบองกัดได้เติบนักบานตัวตัวรองในกาวีประหารในกรงจาการ์ตากาปิไทยองเกียมุนกวาดทรอบตัวตัวรองในการปนปองบำเพ็ญบำเพ็ญออกเยเชิญเลิกเชิญสามออกหายในขณะเป๊ะได้กวาดเธอการเสบองเกตในเลือดสมนองเรื่องปกรวยเพ่งเพ่งเตี้ยโดยเจียสมนองเรื่องมูลลับตินบัตสำหรับฝากกองหรือก็สมนองเรื่องปกรวยเปียป้อนจิมวยโปลีมวยเป็นเตี้ยยงแต้มอดีตประธานคณะกรรมการประชังอำเภอปกรวยเกย์ปมเบียนการสงสัยแล้วได้ถามมนุษย์ดอกสำคัญสำคัญด้วยอย่างเนี่ยให้การจำนวนทมถมเนี่ยนโยบายหรือกรมนตรีจ้อนปูนเนียนนุเมียนจอบเปียป้วนในกรงสำนำเรื่องปกรลุยจังหนูหายเติบบานเจการมีล้างในกาวีประหาอย่างเท่าเทียบใบข้างเลยนี่
អង្គការលើកលែងតួអន្តរជាតិអាមនេស្ទីអ៊ីនធឺណាសិនណលបានរិះគន់រដ្ឋាភិបាលយោធាថៃចំពោះការហាមប្រាមប្រាប្រព័ន្ធអ៊ីនធឺណិតដែលតន្ទឹងនឹងការដែលអ្នករិះគន់មហាក្សត្រថៃអង្គការនេះក៏បានចាត់ទុកទង្វើរបស់រដ្ឋាភិបាលថៃនៅពេលនេះថាបានធ្វើឲ្យប៉ះពាល់ទៅដល់សិទ្ធិមិនចេញមតិបាទបញ្ជាថ្មីនេះបានហាមមិនអោយមានការតាក់ទងនឹងមនុស្សដែលរិះគន់រីជាមួយថៃការចែកចាយបន្តនៅប្រភេទអត្តបទដែលមានរូបភាពរិះគន់ជាដើម ដែលឡាយតាអ្នកណាខ្លះដែលចង់ភ្លក់ម្ហូបអាហារដឹកជញ្ជូនដល់ផ្ទះដែលមនុស្សយន់ទីក្រុងបច្ចេកវិទ្យាសាន់ហ្វ្រាន់ស៊ីស្កូនិងខ្លះដូចជាទីក្រុងទីមួយនៅក្នុងលោកដែលបានចាប់ផ្ដើមសាកល្បងប្រើប្រាស់មនុស្សយន្តសម្រាប់បម្រើសេវាដឹកជញ្ជូនអាហារទៅដល់ផ្ទះនៅថ្ងៃពុធម្សិលមិញក្រុមហ៊ុន Marble បានសហការជាមួយនឹងក្រុមហ៊ុនបញ្ជាទិញម្ហូបតាមអ៊ីនធឺណិត ក្រុមហ៊ុនអាមេរិកាំង Marble នៅថ្ងៃពុធម្សិលមិញបានចាប់ផ្ដើមជាលើកដំបូងប្រើមនុស្សយន្តឲ្យដឹកជញ្ជូនម្ហូបពីភោជនីយដ្ឋានទៅដល់ផ្ទះអតិថិជននៅក្នុងសង្កាត់តូចមួយនៅក្នុងទីក្រុងសាន់ហ្វ្រាន់ស៊ីស្កូដោយប្រើកម្មវិធី Yell Eat 24ដើម្បីបញ្ជាទិញម្ហូបស្រាប់ពីភោជនីយដ្ឋានអតិថិជននឹងទទួលបានសារមួយដែលសួរគេថាតើអ្នកចង់ឲ្យមនុស្សយន្តដឹកជញ្ជូនម្ហូបរបស់អ្នកដល់ផ្ទះដែរឬទេ នេះបតាមការរៀបរាប់របស់លោកមេតជូដេឡានីប្រធានហើយនឹងស្ថាបនិកក្រុមហ៊ុនម៉ាបលដើម្បីផលិតមនុស្សយន្តដឹកជញ្ជូនម្ហូបដល់ផ្ទះក្រុមហ៊ុនម៉ាបលបានប្រើបច្ចេកវិទ្យាដូចគ្នាទៅនឹងរថយន្តស្វ័យប្រវត្តិវាមានបំពាក់ដោយប្រញ្ញាសិប្បនិម្មិតអ៊ីនធីលីជិនអាក់ទីស៊ីសលកាមេរ៉ាមានផែនទីសម្រាប់សម្គាល់ផ្លូវសម្គាល់សង្កាត់ហើយនឹងអាចធ្វើដំណើរលើចិញ្ចើមថ្នល់នៅក្នុងល្បឿនរបស់មនុស្សដើរ មនុស្សយន្តអាចធ្វើដំណើរតែម្នាក់ឯងនៅក្រោមការត្រួតពិនិត្យចម្ងាយពីទីស្នាក់ការកណ្ដាលរបស់ក្រុមហ៊ុនម៉ាបលដែលអាចអន្តរាគមន៍នៅពេលមនុស្សយន្តជួបមានបញ្ហានៅតាមផ្លូវមនុស្សយន្តរបស់ក្រុមហ៊ុនម៉ាបលអាចផ្ទុកដឹកម្ហូបបានបួនចំណែកទៅដល់មុខទ្វារផ្ទះអតិថិជនបានទទួលសារដែលមានលេខកូដសម្រាប់ដោះសោបើកយកអាហារដែលខ្លួនបញ្ជាទិញពីភោជនីយដ្ឋាន ឆាក់ឡាំងសេតប្រធានសេវាដឹកជញ្ជូនម្ហូបរបស់កម្មវិធី Yell Eat 24ដែលបានសហការប្រាំមនុស្សយន្តរបស់ក្រុមហ៊ុនម៉ាបលបាននិយាយថាក្រុមហ៊ុនបន្តស្វែងរកយុទ្ធសាស្ត្រដើម្បីធានាសេវាមួយប្រកបដោយប្រសិទ្ធភាពផងហើយនឹងដែលមានតម្លៃសមរម្យផងសម្រាប់ប្រធានក្រុមហ៊ុនម៉ាបលទិសដៅរបស់ក្រុមហ៊ុនទៅថ្ងៃអនាគតគឺកាត់បន្ថយកម្រៃនៅក្នុងការដឹកជញ្ជូនហើយនឹងធ្វើយ៉ាងណាឲ្យមនុស្សយន្តប្រភេទនេះត្រូវបាន
ដែលមានការប្រកួតប្រជែងខ្ពស់ក្នុងវិស័យកុំព្យូទ័រផងដែរក្រុមហ៊ុនម៉ាបលនៅមានគម្រោងផងដែរទៅថ្ងៃអនាគតផលិតមនុស្សយន្តផ្សេងទៀតដែលអាចដឹកជញ្ជូនអីវ៉ាន់ហើយនឹងទំនិញតាមហាងដែលគេបញ្ជាទិញតាមអ៊ីនធឺណិត Vichubarang RFI, Phnom Penh 92 MHz, Siem Reap 92 MHz, Bat Dam Bong, Krung Pra Sihanouk nâng Kampong Cham 94.5 MHz. លោកដេស្តាប់ជាទីគោរពជាបន្តទៅទៀតនេះលោកអ្នកមាសស្រាប់ដំបូងគឺជានីតិព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃដែលរៀបចំដោយវ៉ាន់សុគន្ធានៅថ្ងៃនេះគន្ធាសូមលើកឡើងអំពីដំណើរការវិនិយោគលើវិស័យសំណង់ប្រឈមនឹងការបោះឆ្នោតនៅពេលខាងមុខបន្តមកគឺជានីតិទស្សនៈព្រឹត្តិការណ៍កម្ពុជាអមរជនាលើកឡើងអំពីព្រឹត្តិការណ៍សង្គ្រាមរីករាលដាលពេញផ្ទៃប្រទេសហើយនៅក្នុងនីតិទស្សនៈព្រឹត្តិការណ៍ពិភពលោកលោកអ្ន
ហើយនីតិទេសនាសាព័ត៌មាននៅថ្ងៃនេះរៀបចំចំណាយបានសុគន្ធាហើយនៃចុងបញ្ចប់នៃកម្មវិធីព័ត៌មានរបស់យើងលោកអ្នកនាំសាប់នីតិខ្ញុំនិយាយពីភាសារបស់ហែលសម្បត្តិលើកឡើងអំពីប្រទេសកាណាដានិងផ្ដល់ភាពស្របច្បាប់ដល់កញ្ឆា ប្រតិការកម្ពុជាប្រចាំថ្ងៃ៣ខែដើមឆ្នាំ2017នេះក្រសួងដែនដីបានបង្ហាញថាការវិនិយោគជាទឹកប្រាក់លើវិស័យសំណង់នៅកម្ពុជាបានធ្លាក់ចុះជាង 22% គឺមានចំនួនត្រឹមតែជាង 1,200 លានដុល្លារអាមេរិកប៉ុណ្ណោះខណៈដែលកាលពី ត្រីមាសទី 1 ឆ្នាំ 2016កន្លងទៅការវិនិយោគមានជាង 1,600 លានដុល្លារអាមេរិកយ៉ាងណាក៏ដោយគម្រោងនៃការសាងសង់វិញមានការកើនឡើងពី
ចំពោះមូលហេតុចម្បងនៃការវិនិយោគជាទឹកប្រាក់លើវិស័យសំណង់នៅកម្ពុជាមានការថយចុះព្រោះតែឥទ្ធិពលនៃការបោះឆ្នោតនៅពេលខាងមុខនេះ ចំពោះមូលហេតុចម្បងនៃការវិនិយោគជាទឹកប្រាក់លើវិស័យសំណង់នៅកម្ពុជាមានការថ្លៃចុះក្នុងត្រីមាសទី1ឆ្នាំ2017នេះលោកច្រឹកសុកនាមអគ្គនាយកក្រុមហ៊ុនសេនជូរីទ្វេនទីហ្វឺសមេគង់យល់ឃើញដូចនេះថាបើសិនជាគម្រោងតូចៗដូចជាទឹកប្រាក់នេះមិនតែចឹងបើសិនជាយើងប្រៀបធៀបទៅនឹងទឹកប្រាក់ដែលឆ្នាំមុន ແລະមានគម្រោងធំតកធំដូច្នេះវាត្រូវជាធម្មតាផលឯងបានធ្លាក់ចុះគឺថានឹងវាគាត់ជារៀងនកមកនៅក្នុងគម្រោងដែលគាត់អាប់ផ្លាស់មកធម្មតាទេឥឡូវពីឆ្នាំទៅគាត់មានគម្រោង30គម្រោងអញ្ចឹងក្នុង30ហ្នឹងគម្រោងមានឧទាហរណ៍បលៀនអញ្ចឹង30វាទៅជា30លានដុល្លារតែគម្រោងនៅក្នុងឆ្នាំនេះវាមាន30ដូចគ្នាឬក៏អាច30ចឹងប៉ុន្តែ ក្នុងមួយចំនួនមានតម្លៃ50%ឬក៏60%ដូច្នេះចំនួនទឹកប្រាក់ច្បាស់ជាទៅជាងគម្រោងដូចគ្នាចំនួនដូចគ្នាកាលពីឆ្នាំទៅគឺវាគឺជារឿងធម្មតាអញ្ចឹងសូមបញ្ជាក់ថាឆ្នាំនេះគឺយើងមានគម្រោងតូចៗបាននិងកំពុងធ្វើការនេះមិនមានគម្រោងធំៗដូចឆ្នាំមុនទេចំណែកលោកគឹមហៀងដែលជាប្រធានសមាគមវិទ្យាតម្លៃនិងភ្នាក់ងារអចលនវត្ថុកម្ពុជាបានបន្ថែមថាមូលហេតុដែលមិនមានគម្រោងសាងសង់ធំៗនៅកម្ពុជានៅឆ្នាំនេះក
ចូលពីពីពាន់15ដល់16វាឡើងខ្លាំងពេកដល់ពេលអញ្ចឹងនៅពេលដែលកំណាំងវាឡើងខ្លាំងពេកឥឡូវហ្នឹងយើងព្រៀបធៀបជាបើព្រៀបធៀបត្រីមេស៊ីមួយប៉ុណ្ណឹងត្រីមេស៊ីមួយនៅពីពាន់14ដល់18គឺដល់ពើវាច្រើនជាងប៉ុន្តែដល់តាត្រីមេស៊ីមួយដូចគ្នាពី2018ហ្នឹងពេលហ្នឹងកំណាំងការឡើងខ្លាំងពេកតែការឡើងខ្លាំងពេកតែប្រត់មួយដែលពី15ដល់18នឹងការឡើងទៀតខ្ញុំគិតថាយ៉ាងខ្លីចេះឧទាហរណ៍ថាយើងនិយាយអំពី
cầm rắp trên vỉa. Phê là viên lan tràn hái, dương ra nó cầm rắp mùi hái, dương phổ bạc này lan lên phía. Thì chế nhạc lấy là viên chích trái ra, viên chích trái như mà ai lan lên phía đấy. Xem rắp lúc bằng đất tình đời lịch nhà vị phép ngay xe tự kịch bình, lúc bằng tiên cả thoại chốt nơi cả vị định dụng lưu vị sai sống nông thông thông nơi cả một chiến ý, cho bác chí mũi ở rừng bạch nót nếp bế khả mục. Bạn nhà tình mũi, cứ bạn nhà không sọc cư xe tự kịp nơi xe tự kịch bình dụng bài vị cả một chiếc tố, phải xa ra nếp bế khả mục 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 nếp để vừa ao nhận mình nhiều không sốc chỉ phô ruột hay nâng nhận mình nhiều bỏ tiền nữa quất mà rõ mỏng pi cam bị quất nhiều bài phô cam chi này về này mới chỉ tu tới cả làng cả lòng móc chúng tôi đã bỏ xin nào nó bị tay nhận mình bành hè như này chúng tôi chỉ biết cái con chúng mình nhận bành hè trong cặp bón từ vật tư chất hàng rồi chỉ cam bị quất nên nhiều bài trong hay rồi đôi chân nằm mà lấy gì có khi nâng mình cam bỏ xin nào mình tiền thưởng một người thì chẳng gì mình cam chóm cả phát đầu và khám phá lại lại như thế mà chẳng vì thổi ba phô từ đó thành được tập bón. Nhà chủ nên nay sẽ được cách rũ nít bằng tỏ. Chúng ta chỉ bây giờ còn chỉ muốn là trẻ tuổi thì không phát là dấu bài tầm bón. Còn đối chí không mà phát sẽ được cách tầm bón trong tình hộp lộ mấy cái này. Chẳng vì khi anh ta phải chồm lại người ta sẽ lại cho mấy chính yên tu tốt thì chúng ta hoàn toàn chia được những bà bà tự nhiên như lưu tình hộp lộ. Chẳng phải mà người ta nằm chanh, người ta nằm châu, tầm nên phải bà căm nơi lưu tình yên như lưu hộp lộ nó có bụng sẽ chọc. Vì việc quan thì muốn là băng hà, vì bạc bòm no, còn đối chí bị bắt ẩn tạo bảo vệ thì có phép ăn hệ lực nước cũng bị การล้างกับไปทำสปอร์ตเช่นกันก็บ่งอาจจะการต่างๆของเราให้ไปทั่วเอ่ยมีในฮานิไพร์ติดต่อปฏิโตตายโดยจิตวิทยาการปฏิบัติในตรงไปถึงเรื่องต่างๆพอปฏิทินทำงานลงจอมปุ้นลงในจุดใดจิตที่ประชาเศรษฐกิจในกรมหุ้นปีกรุ๊ปจบบอลเอ๋อเอ็มเซ่ลบถึงอ้อจอมจอมทากาบอชรอดคือจิตปัญหาสำคัญในการถอยจากนี้ ที่เกี่ยวกับผมมุ้ยดูวิหารไปดูที่ดาวโตเคลียร์จมวยหนึ่งเรื่องการในการควบคุมปากมันการควบคุมนั่งเวียนรุนเรื่องให้บุกซ้อมจมวยหนึ่งว่าอย่างเกี่ยวกับวัชลาวสนามปีปอนด์นำไปแล้วฉะนั้นตามอยู่บ่ายนั่งคือที่กระทำผู้ตรอมทุ่มแบบเข้ามาที่พิศาจมวยหนึ่งกรมเนี่ยวิญญาณใครก็ได้ที่สักกระ
ินมาจนนู้นพี่ช้างก็มีตัวสนามมันข้อนี้คือถ้าเราไปกำเชื่อยึงกับนายึงบอสนอปเนี่ยน้องคือมีแปลนชั้นลงเมื่อมานัดคือบอสนอปน้องอย่างนั้นคือตื้อมุ่งไปบอสนอปชั้นบอสนอปนักเยียบที่สำคัญไปบอสนอปชั้นบอสนอปนักเยียบนั้นให้ประกอบไปบอสนอปนั่นคือใบชั้นใหญ่ตื้อเนี่ยวิริยุกดีชีสักครั้งคือมีการปรุงพร้อมให้ยาปิยาอินสุภูกาสมัยจัดนักการวิริยุกบอกรู้นะให้อันนั้นก็ช่วยผู้กวาดมีการโคจะแบกกดโยธาขนมอยากได้แปลนชั้นยิงขาดตีหลอกใบชั้นจองยีตาแต่ตรงชิมเงินการสมัยจัดนั่นคือเราการปิยาปิยาอินลืมเปลือกปีชั้นโคตรได้กวาดต่างอาโตซีเป็นใดเป็นชื่อมาสำหรับลูกกิมเฮียนมวยคณะคือเวียนจังมวยคณะคือเวียนอาจจะโตกันนั่งสับเทอารามแล้วบ้านเนี่ยแต่มันชักมีกรรมเชื่อมาจำนวนก็เชื่อมารามอันนั้นมาแพ้ตู้มาพัดตอนนั้นเกี่ยวเรื่องคมเด็กเชื่อมเลยยืดซาตาการที่จะมาผมมาชั้นจังขอยังไงที่จะมาคลังเป้แต่ผมว่าเอาปีพอนับเบอร์แต่ผมไว้นั่งเวียนโดยปีพอนับแกนับมวยคือตัวบ้านในแดนบอกมาคลังเป้มาคลังเป้ลางนับเบอร์มวยแต่ฮะแต่จังลางเลยนั่นก็คือผมว่าจำได้ลูกจักสกนิมเรื่องกฐามันเรื่องอันติโตนโยบายคลางคลานนะคือดาวซาได้กระโดงมาจากนู้นบางมันก็กลมแบบโตเป็นการจ้าเป็นการทำไมจังแต่จนเป็นการทำไมแต่จนที่กระโดงดาวกลายมันเป็นของสัตว์จะให้ที่อาจจะมีหลายปีเด็กที่เรียนสำคัญโดยที่ห้องทางก่อนเนี่ยเพราะนั่นก่อนอาจมีล็อกใบแบบบุญกระโดงจังเมื่อก่อนกระโดงในช่วงใต้คือการอยู่กระโดงปีโมบิใบแต่ก่อนอาจจะกระโดงบุญใบแต่ก่อนปางชมปีนั่นคือทำไมถึงก่อนในสังคมเราเดียร์ตาก่อนมาตอนสุดท้ายตุนแต่เลยการมีวิญญาณระบบถูกกว่าตื่นยานาคด้อยลูกจักรส่งนิ้มมันอายวิ่งทำลายบานเต้ถ้าตาเนื้อเป๊ะขมวดเด็ดกาวินิจุกเลือดวิสัยสำนองในกัมพูชีเนื้อตรังหรือก่อมิ้นกาทะเลจงนุปอนใต้ลูกโยสอบทาโดยซาแต่จุดบัชนาโดยชนะกลมโรงสำนองทมทมมันเสยจิมเมียนเต้เนื้อเป็นีเชื่อรู้ว่ามันจะทายใจไม่จิมมือยืนมาถึงบานเต้อันนี้เรียกคือเชื่อเรื่องการกาขมานหรือการจงจีคือเรียกใจแต่เลยการเพียงโตตุนกับบอกที่เราทำได้แต่บอกเนี่ยได้ความยินใจคุณสาการจนวันนี้เราไปบอกเป็นวิญญาณไปเล่นวิสัยมองจริงสำหรับชนะตะโตตะเกียบดีกว่าตัวเมียตะโตปีเราไปการโจมตีตัวเอเยตยังตอนอาสังขารบานฮาเรียนในเคลียร์ดีกว่าเรื่องในภูมิจิตาสมจงจีกาพลายกาหนามวยตัวเอเยตที่ใช้หนาคำสาบเช่นบอกเยอะนี่คืออัปปันยินไอพีฉบับหลวงของเราจริงจริงบานเป็นทาวิเคราะห์ดีกว่าจอหน้าดีจอตะก้อนยินตัวเล่นกับใบจงจีน่ายังเล่นกูบอกก่อนมาดันโดนเป็นไงดักนี่มันก็ทานมันมีการจะก่อชนะเจงที่อ่านมันคือมันใช้เลื่อนตัวเองให้กับใจมีกับรู้ท้องกับจัดตามตามออกมาเป็นปัจจุบันของการต่างลูกเต้นเดือดลุยวิ่งอ่านหนังเพื่อโจทย์ที่ตามอย่างแฟนนั้นไปสร้างไปเช็คกระบอกพิธามที่วันนี้ที่เอาเรื่องบ่อนยืนหลังนี่ได้ตาอุตสาหกรรมมวยที่เราต้องเสียเป็นคลองแขวนเพราะฉันที่วิชากิจกรรมพื้นยิงเบอร์ทางตรงนั้นกิจกรรมพอยิงที่เชิญนอนโจวิธีจิตแห่งวิธีไทยวิธีเวียดนามส่งไปถักยืนจัดสเปรย์โปรดโปรกิจกรรมนั้นนำกิจกรรมสมัยพกลุ่นไฮน์บานของนั่นจะให้พ่อมวยได้ในยามปีพิพิธภัณฑ์ในเศรษฐกิจแต่ตอนจะมวยยังมีไฟสำนองกิจกรรมต่างๆในเว้นยืมจิตุตระยืนนี่กับโรงทอมทอมดิจานไปคล้ายงานกับโรงอ๋อทั้งไอจิตกับโรงในการเรียนรู้นะครับเชียร์ดูเดียวขึ้นกระมวลมวยจุดนู้นดูเดียวบุยองซิตี้แคมโคซิตี้กับโรงวิดีโอพอที่รบกวนไปถึงห้าปัจจัยจิตต้องกับพูนอัพยาพีไออัพยาตาจิตุตระยืนไอจานเพื่อในการเรียนรู้จิตกรเช่นที่เรียนรู้ของตกมาออกแล้วได้พิจารณาในกับโรงมีโปรเจกต์ที่ไปลุยที่ชอบจังหวัดตะวันตกลูกบันเด็ดเศรษฐกิจรุ่งนี้บันแทนท่าวิธีต่อไปคือสำหรับปฏิกรรมปัจจัยยิ่งเถิดแต่ผงรังหม่อมปีตะปบอนกับกระรอดบอนกับกระรอดทำมันชิดประเดี๋ยวม้อมทำมันชิดรุ่งความคือการเมืองแก่ห้ารถห้าปีบาลมวยหรืออำนาจมวยแต่จุดนี้แต่ปันประมาณบ้านเช่นจริงยี่ที่เกาหลีเป็นแนวนักกำนายกันไว้แก่อำนาจที่อำนาจก็ทำมาอำนาจจราการเช่นจินตการในการช่วยเกาหลีเป็นแนวนักเป็นห้าจุดทัวร์การท่าประมาณเมื่อหนึ่งเทศที่ตะปบอนรอดนั่งเรือรังม้อมนะฮะก่อแฟงปริยการอยู่กับน้อยพ่อไอ้ที่ตุ๊กจักรบานการวิธีนิสหการโอปทอมดาวิสินเป็นยูจือกรมพลผลิตกาแฟทอมชิตแต่มวยกุดความเต่าได้พิจิตรนึ่งอันตรายจิตสกอบชิไลไอกตีในการบูชีซียูเอสศึกษาดับใบบุกเล็กและคณะสมบัติละอประเพยศึกษาในซียูเอสซานโนฟีจือกรมพลอสซอดชินโมเกในประเทศบารังพัดดาวดับนัสไรสกุพีบหนึ่งพัดดาวการโยกเจตุกนะเตลือดมรดกาประชิจุนในจุ่มเป็นปีพบโลกซานโนฟีมีวัตถุมิในการบูชีจึงมาเพชนามอกไฮกาแฟฟูนอนสัญญาเมดไดกาแฟทอมชิตสดช่วยฉันผลิตได้
ក្រុមយុវជនយុវនារីខ្មែរម៉ាស៊ីនទឹកក្តៅម៉ាករីណៃជាផលិតផលលំដាប់លេខ1របស់ប្រទេសជប៉ុនមានគ្រប់ប្រភេទតាមតម្រូវការរបស់លោកអ្នកក្រុមហ៊ុនយូនិករ៉េភីងជំនាញខាងបិទការពារថ្នាំយានយន្តបិទកញ្ចក់កាត់បន្ថយកម្ដៅក្នុងយានយន្តនិងអាគារសូមតេតងលេខទូរស័ព្ទ 0745249963 ในឆ្នាំ2013ព្រឹត្តិការណ៍សង្គ្រាមដែលប្រសូតនៅខេត្តសៀមរាបចាប់តាំងពីឆ្នាំ2013កំពុងតែត្រូវបានរៀបចំធ្វើនៅបណ្ដាខេត្តសៀមផ្សេងមិនមែនមានតែនៅក្នុងខេត្តសៀមរាបដូចមុនទៀតឡើយអ្នកជំនាញមើលឃើញថាការរីករាលដាលនៃព្រឹត្តិការណ៍នេះទៅកាន់ខេត្តនានាទូទាំងប្រទេសកំពុងតែក្លាយជាឱកាសដ៏ប្រសើរមួយសម្រាប់វិស័យទេសចរណ៍កម្ពុជាយើងស្ដាប់អមរជនា តាំងពីឆ្នាំ2013សហភាពសហព័ន្ធយុវជនកម្ពុជាបានរៀបចំឲ្យមានព្រឹត្តិការណ៍អង្គរសង្ក្រាន្តនៅខេត្តសៀមរាបក្នុងគោលបំណងបង្កើតបរិយាកាសសប្បាយរីករាយក្នុងចំណោមមហាគ្រួសារខ្មែរនៅក្នុងឱកាសពិធីបញ្ចូលឆ្នាំថ្មីប្រពៃណីជាតិប្រារព្ធធ្វើរយៈពេល3ថ្ងៃអង្គរសង្ក្រាន្តបានផ្តល់ឱកាសឲ្យយុវជនខ្មែរជំនាន់ក្រោយស្វែងយល់ពីសិល្បៈវប្បធម៌និងប្រពៃណីខ្មែរដ៏ចំណាស់និងសម្បូរបែបដើម្បីឲ្យពួកគេបាន
ព្រះរាជាណាចក្រកម្ពុជាបានមិនត្រឹមតែបានបង្កើតបរិយាកាសសប្បាយរីករាយក្នុងចំណោមភ្ញៀវជាតិនិងអន្តរជាតិទេព្រឹត្តិការណ៍នេះថែមទាំងបានបំបែកឯកតកម្មពិភពលោកលើនំអន្សមយៈធំជាងគេការបំបែកឯកតកម្មរ៉ូម៉ាឌីសូនដែលមានមនុស្សចូលរួមច្រើនជាងគេការធ្វើមួកស្លឹកត្នោតយៈបំពង់ទឹកត្នោតយៈការទាញប្រត់យៈ ការប្រកួតអុកចត្រង់យៈនិងការដាក់តាំងបង្ហាញនៅចាប់ពីដងវែងយៈជាដើមកម្មវិធីផ្លែផ្លែអត់ទាំងនេះបានតេទៀងឲ្យភ្ញៀវទេសចរជាតិនិងអន្តរជាតិធ្វើដំណើរទៅកាន់ទឹកដីអង្គរយ៉ាងភ្លុកទឹកភ្លុកដីជារៀងរាល់ឆ្នាំចំនួនភ្ញៀវទេសចរចូលរួមនៅក្នុងព្រឹត្តិការណ៍អង្គរសង្ក្រាន្តបានកើនឡើងពីប្រមាណ15,000នាក់នៅឆ្នាំ2013រហូតដល់ទៅប្រមាណ1,300,000នាក់ក្នុងឆ្នាំ2016ដែលនាំចំនួនរហូតដល់ទៅ 80,000,000 ដុល្លារអាមេរិកទៅដល់ចរន្តសេដ្ឋកិច្ចខេត្តសៀមរាបក្នុងឆ្នាំ2016នេះនៅឆ្នាំ2017នេះព្រឹត្តិការណ៍សង្ក្រាន្តបានរីករាលដាលពេញផ្ទៃប្រទេសកម្ពុជារាប់ចាប់តាំងពីសង្ក្រាន្តនៅខេត្តសៀមរាបជាព្រឹត្តិការណ៍ធំជាងគេសង្ក្រាន្តវត្តភ្នំនៅភ្នំពេញសង្ក្រាន្តវិហារសួរនៅខេត្តកណ្ដាលសង្ក្រាន្តស្វាយរៀងសង្ក្រាន្តព្រៃវែងសង្ក្រាន្តបន្ទាយមានជ័យ សង្ក្រាន្តកំពង់ស្ពឺសង្ក្រាន្តអូរាំងអូវនៅខេត្តត្បូងឃ្មុំនិងនៅតាមបណ្ដាខេត្តនានាផ្សេងទៀតអ្នកជំនាញផ្នែកទេសចរមើលឃើញថាការរីករាលដាលនៃព្រឹត្តិការណ៍នេះទៅកាន់ខេត្តនានាទូទាំងប្រទេសកំពុងតែក្លាយជាឱកាសដ៏ប្រសើរមួយសម្រាប់វិស័យទេសចរកម្ពុជាជាឱកាសព្រោះដូចបានលើកឡើងហើយថា ព្រឹត្តិការណ៍សង្ក្រាន្តបានទាក់ទាញភ្ញៀវទេសចរឲ្យទៅកំសាន្តនៅតាមបណ្ដាខេត្តបានច្រើនជាងមុននិងយូរជាងមុនដែលនេះស្មើនឹងចំនួនច្រើនជាងមុនដែរប៉ុន្តែទន្ទឹមនឹងឱកាសនេះអ្នកជំនាញដដាសង្ឃឹមថាក្រុមការងាររៀបចំព្រឹត្តិការណ៍សង្ក្រាន្តទាំងសហភាពសហព័ន្ធយុវជនកម្ពុជាក្តីទាំងអាជ្ញាធរមូលដ្ឋានក្តីនិងខិតខំប្រឹងប្រែងកែលម្អនៅចំណុចខ្វះខាតរបស់ខ្លួនបន្ថែមទៀតធ្វើយ៉ាងណាឲ្យព្រឹត្
ไม้กัวแต่ตรบานยกจะตกดักปูคณะมุชนามุชนามปฏิกาสงครานดอสบายริกรีตรอประรบทวล่างกรองปริธานดออูอัพสำรามเจ้าปีเวียปีกาทมเจียงปัญหาปริธานนี่คือการล้างไถในเสวากรรมหนึ่งผลิตภัณฑ์กรุ๊ปประเภทในครองอมลองปฏิกาสงครานจีเรียงรอชนามในครองกาบนโจชามทมัยดำไลเสวากรรมทั่วดำนาสนะนึ่งมะฮบอาหาบานเหาะล้างปูหูปีดำไลธรรมดาชิกาปัดบานในเยปีตรึสเตยเป็นกิจกรรมครองสังกุมตีปสาเสรีวิคือจีเรียงธรรมดานะได้ดำไลพอระดับพอหรือกอเซวากรรมเตรลางไทรในเปิลมีนนำรายการกันแต่จานปัญตาเนื้อเปิลดำไหลนุ่หหอกลางปูหูปีดำไหลธรรมดาคลังเป๊กเวียนังทัวเอาจังออกนิขาดบ้องเนี่ยตึงคาดปรุธาบองไทรตมเน่งหูปูปีกาเปิดจำไม่เนี่ยลูกคาดปรุบัดบองอัตเตติจุน
ចាំបាត់ត្រូវធ្វើយ៉ាងណាកាត់បន្ថយភាពអសកម្មនេះឲ្យបានច្រើនតាមដែលអាចធ្វើទៅបានបញ្ហាអនាម័យក៏ដោយការឆ្លៀតឱកាសដំឡើងថ្លៃក៏ដោយគឺជាទម្លាប់ដុសស្លែដែលកើតមាននៅក្នុងសង្គមខ្មែរតាំងពីយូរយារណាស់មកហើយការបន្តបន្តឬមិនចាត់វិធានការមើងម៉ាត់ដើម្បីដោះស្រាយបញ្ហាទាំងនេះកំពុងតែបានបង្ហាញពីកំសោយរបស់អាជ្ញាធរនៅក្នុងការគ្រប់គ្រងទៅកាន់អ្នកចូលរួមព្រឹត្តិការណ៍នេះទាំងអស់ ទីនេះតបដីដឹកនាំប្រទេសទំនងជាត្រូវបတ်បញ្ចប់នៅឆ្នាំ2017មកពីបាក់ស្ដាំជ្រុលនិយមលោកស្រីម៉ារីនលឺពេននាំមុខជាមួយនឹងបេក្ខជនអ្នកកណ្ដាលនិយមលោកអេម៉ានុអែលម៉ាក្រុងហើយលោកហ្សង់លុចមេឡង់ហ្សង់នៃបកឆ្វេងនិយមជ្រុលកំពុងតែស្ទុះឡើងខ្លាំងមកនៅលំដាប់ទី3ឆ្នាំបេក្ខជនបកសាធារណរដ្ឋហ្វ្រង់ស័រហ្វីយ៉ុងទៀតប៉ុន្តែការស្ទុះមតិក៏បង្ហាញផងដែរថាមានប្រជាពលរដ្ឋជាច្រើននៅមិនទាន់
តែមានចរន្តប្រែប្រួលខ្លាំងមួយទៀតមកពីខាងបកឆ្វេងនិយមជ្រុលឬក៏បកកុម្មុយនីដែលមានបេតិជនឈ្មោះសហលោកចងលិចមេឡង់សុងជាមួយនឹងការស្ទុះឡើងប្រជាប្រិយភាពគួរឲ្យកត់សម្គាល់បំផុតពលរដ្ឋបារាំងប្រមាណជា 3លើកទឹកចិត្តដល់លោកហ្វ្រង់សួរហ្វីយ៉ុងបន្តិចវិញឲ្យងើបឡើងមកលំដាប់ទី3លទ្ធផលឡើងឬចុះមិនមែនជាបញ្ហាទេសំខាន់សួរថាតើការស្ទុះមតិរបស់វិទ្យាស្ថានជាតិធ្លាប់ដែរច្រឡំហើយឬនៅការបោះឆ្នោតប្រធានាធិបតីកាន់តែខិតជិតមកដល់នៅថ្ងៃទី 23 មេសានៅថ្ងៃទី 7ឧសភានេះភាពមិនទុកចិត្តលើការស្ទុះមតិក៏ផុសឡើងកាន់តែខ្លាំងពីព្រោះគេទើបតែមានមេរៀនថ្មីថ្មី ការជាប់ឆ្នោតប្រធានាធិបតីអាមេរិករបស់លោកដូណាល់ត្រាំការឈ្នះប្រជាមតិអង់គ្លេសដែលចេញពីអឺរ៉ុបការជាប់ឆ្នោតខ្លាយជាបេក្ខជនប្រធានាធិបតីរបស់បក្សសាធារណរដ្ឋនៃលោកភីយ៉ុងបានបង្កការភ័យផ្អើលខ្លាំងណាស់ពេញមួយឆ្នាំ2016កន្លងទៅវិទ្យាស្ថានជាតិធ្វើការស្ទុះមតិស្មានខុសទាំងអស់ការមិនទុកចិត្តមិនមែនមានតែនៅក្នុងរង្វង់ប្រជាពលរដ្ឋទេសូម្បីតែក្នុងស្ថាប័នព័ត៌មានខ្លះ ក៏ចាប់ផ្ដើមចាប់សួរអំពីប្រសិទ្ធភាពនៃការស្ទុះមតិមុនការបោះឆ្នោតជុំទីមួយនេះដែរជាឧទាហរណ៍ជាក់ស្ដែងការសែនដ៏មានប្រជាប្រិយភាពបំផុតរបស់បារាំងគឺលើប៉ារីសយ៉ងបានសម្រេចចិត្តអាកាធ្វើស្ទុះមតិមួយរយៈសិនក៏ប៉ុន្តែប្រសិនបើគេក្រឡេកមើលឡើងវិញជាលក្ខណៈទូទៅអំពីប្រវត្តិនៃការស្ទុះមតិនៅមុនគ្រប់ការបោះឆ្នោតប្រធានាធិបតីបារាំងជុំទីមួយទាំងអស់តាំងតែពីឆ្នាំ 1965មកការស្ទុះមតិ តែងតែស្មានក្នុងផ្លូវត្រូវជានិច្ចវិទ្យាស្ថានជាតិនៃការស្ទុះមតិសុទ្ធតែបានប្រមាណឃើញជាមុនថាបេក្ខជនប្រធានាធិបតីរូបណាកំពុងតែធ្លាក់ចុះបេក្ខជនរូបណាកំពុងតែឡើងសម្លេងឈានទៅរកជ័យជំនះជាសរុបនៅក្នុងការបោះឆ្នោតប្រធានាធិបតីបារាំងចំនួន 9 លើកចុងក្រោយមានតែពីរប៉ុណ្ណោះដែលវិទ្យាស្ថានស្ទុះមតិវិភាគច្រឡំបន្តិច ទី 1 នៅឆ្នាំ 1995 ការស្ទុះមតិបានបង្ហាញថាបេក្ខជនប្រធានាធិបតីបក្សស្ដាំនិយមរយៈសិរៈនាំមុខបេក្ខជនប្រធានាធិបតីមកពីបក្សសង្គមនិយមតែនៅពេលចេញលទ្ធផលឆ្នោតប្រកាសចេញនៅជុំទី 1 គឺបេក្ខជនឆ្វេងនិយមសោះដែលជាអ្នកទទួលសម្លេងច្រើនជាងនៅលើកទី 2 គឺនៅឆ្នាំ 2002 បើតាមការស្ទុះមតិ បក្សស្ដាំនិយមនិងឆ្វេងនិយមប្រដេញសម្លេងគ្នាយ៉ាងប្រកាសស្ថានមិនបានមើលឃើញសន្ទុះរបស់បក្សស្ដាំជ្រុលនិយមដែលកាលនោះមានលោកចងម៉ារីលឺពេនជាបេក្ខជនទេនៅក្នុងការស្ទុះមតិ
ពីបីថ្ងៃមុនការបោះឆ្នោតនាសម័យនោះមានប្រជាពលរដ្ឋតែប្រមាណ13%ប៉ុណ្ណោះចង់បោះឆ្នោតឲ្យបរណសេជាតិស្ដាំនិយមជ្រុលពលគឺស្ថិតនៅដាច់ឆ្ងាយស្រឡះពីបក្សស្ដាំនិងឆ្វេងនិយមណាស់ក៏ប៉ុន្តែនៅពេលប្រកាសលទ្ធផលបែរជាបក្សសង្គមនិយមត្រូវខ្ទាតចេញពីសង្វៀនបោះឆ្នោតតាំងពីជុំតែមួយតែម្ដងទៅវិញគឺជាហេតុការណ៍ដ៏ក្រឡាប់ចាក់ ដែលរបបសាធារណរដ្ឋបារាំងមិនធ្លាប់ជួបប្រទេសឡើយហើយគឺចាប់ពីពេលនោះមកដែលការមិនទុកចិត្តលើលទ្ធផលនៃការស្ទង់មតិត្រូវបានបណ្ដោះនិងលូតលាស់ឡើងជារៀងរាល់ថ្ងៃរហូតមកទល់នឹងពេលបច្ចុប្បន្ននេះទស្សនៈសារព័ត៌មានយេទីទស្សនៈសារព័ត៌មាននៅថ្ងៃនេះគឺជាភារៈរបស់វ៉ាន់សុគន្ធារដូច្នេះសូមអញ្ជើញស្ដាប់ កាសែតខេមបូឌីដេលីនៅថ្ងៃនេះបានឲ្យតម្លៃខ្ពស់ទៅលើរឿងតាក់ទងទៅនឹងបន្ទោសឆ្នាំថ្មីប្រពៃណីខ្មែរដោយបានដាក់ចំណងជើងថាដោយសារតែទេវតាឆ្នាំថ្មីសោយផ្លែចេកធ្វើឲ្យតម្លៃចេកឡើងថ្លៃខ្ពស់ខ្លាំងនៅក្នុងឆ្នាំថ្មីនេះដោយមិនមានរូបភាពលម្អកាសែតបានសរសេរថាបន្ទោសឆ្នាំខ្មែរអាចនាំឲ្យមានប្រាក់ចំណេញយ៉ាងច្រើនសម្រាប់អ្នកលក់ចេកដែលទេវតាឆ្នាំនេះជ្រើសរើសជាភ័ស្តុតាហារប
ដែលបានដាក់ចំណងជើងថាទេវតាឆ្នាំថ្មីឆ្នាំរកាមកដល់ម៉ោង3:13នាទីរំលងអាធ្រាត្រថ្ងៃទី13ឈានចូលដល់4ខែមេសា រដ្ឋមន្ត្រីកម្ពុជាបានអរិកាថានៅពេលនេះប្រជាប្រកកម្ពុជានៅទូទាំងប្រទេសក៏ដូចជានៅក្រៅប្រទេសបាននឹងកំពុងតែត្រៀមខ្លួនទទួលទេវតាឆ្នាំថ្មីឆ្នាំរកានិងធ្វើសាពុទ្ធសករាជ2៥៦បាទតាមរដ្ឋមន្ត្រីកម្ពុជាទេវតាឆ្នាំនេះព្រះនាមកេមេរាទេវីជាបត្រីទី6នៃកបិលមហាព្រំនឹងយាងចូលមកដល់នៅម៉ោង3:12នាទីយប់ថ្ងៃទី13ឈានចូលដល់4ខែមេសាឆ្នាំ2017 ងារមកមើលសារព័ត៌មានអនឡាញថ្មីថ្មីវិញម្ដងវេបសាយព័ត៌មានមួយនេះបានឲ្យតម្លៃទៅលើរឿងអ្នកនយោបាយភញាសាជូនពរប្រជាប្រកខ្មែរក្នុងពិធីបុណ្យចូលឆ្នាំថ្មីថ្មីថ្មីបានសរសេរថាមេដឹកនាំនៃបកកណ្ដាលអំណាចនិងបកប្រឆាំងបានភញាសាជូនពរទៅដល់ប្រជាប្រកខ្មែរក្នុងពិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិដែលនឹងប្រព្រឹត្តទៅចាប់ពីថ្ងៃទី14ដល់ថ្ងៃទី16ខែមេសាខាងមុខនេះ ថ្មីថ្មីបានចុះផ្សាយពីការជូនពរដាច់ដោយឡែកពីគ្នាពីសំណាក់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលជាប្រធានគណៈបកប្រជាជនកម្ពុជាលោកកឹមសុខាប្រធានគណៈបកសង្គ្រោះជាតិនិងការជូនពររបស់លោកសំរិទ្ធីដែលជាអតីតប្រធានគណៈបកសង្គ្រោះជាតិ រឿងជូនពរបែបនេះកាសែតខេមបូឌៀដេលីមិនបានចាប់អារម្មណ៍សោះឡើយតែបានឲ្យតម្លៃខ្ពស់លើរឿងលោកកឹមសុខាលើកឡើងថាពរខ្មែរភៀចច្រើនចង់ឲ្យមានការផ្លាស់ប្តូរជីវិតជំនាញសម្រាប់ទំព័រមុខរបស់ខ្លួនកាសែតនេះបានរៀបរាប់ថាការពីមិនសម្ញលោកកឹមសុខាមេដឹកនាំគណៈបកប្រឆាំងនៅតែលើកឡើងថាពរខ្មែរភៀចច្រើនចង់បានការផ្លាស់ប្តូរនយោបាយជាការអះអាងដែលអ្នកនាំពាក្យគណៈបកកណ្ដាលអំណាចចាត់ទុកថាជាការកុហក Cambodia Daily បានបន្ថែមទៀតថានៅក្នុងវីដេអូរយៈពេល3នាទីនៅលើទំព័រ Facebook របស់ខ្លួនមុនពេលប្រារព្ធពិធីបុណ្យចូលឆ្នាំខ្មែរលោកកឹមសុខាបានលើកឡើងថាលោកជឿថាប្រជាប្រកខ្មែរចង់ឲ្យមានការផ្លាស់ប្តូរជាវិជ្ជមានក្រៅពីរឿងនេះកាសែត Cambodia Daily ក៏បានចាប់អារម្មណ៍រឿងរដ្ឋមន្ត្រីចំណាយ$337,000ឬគម្រោងចាក់ដីសង់បន្ទាយអង្គរៈ កាសែតបានរាយការណ៍ថាឯកសារមួយដែលបែកធ្លាយការពីមួយសម្ញបានលាតត្រដាងថាលោកលឹមគៀនហៅរដ្ឋមន្ត្រីក្រសួងធនធានទឹកនិងអូតូនីយមបានចំណាយថវិការហូតដល់ទៅជាង $330,000ឬគម្រោងចាក់ដីបំពេញនៅបន្ទាយអង្គរៈរបស់លោកនាយកទេហ៊ុនសែនស្ថិតក្នុងខេត្តកណ្ដាល កាសែតបានបន្តទៀតថាសេចក្តីរាយការណ៍មួយចុះថ្ងៃទី9ខែមេសាឆ្នាំ2014និងបង្ហោះការពីមួយសម្ញលើទំព័រ Facebook មួយមានឈ្មោះថាធ្លីបង្ហាញពីសកម្មភាពលោកលឹមគៀនហោធ្វើបច្ចុប្បន្នភាពប្រាប់លោកហ៊ុនសែននិងលោកស្រីប៊ុនរ៉ានីហ៊ុនសែនអំពីការងារចាក់ដីដែលលោកបានបំពេញក្នុងឆ្នាំនោះនៅបន្ទាយអង្គរៈទូរសាងក្រុងតាខ្មៅដែលមានទីហ៊ានអរពណ៍អ្នកដែលស្មោះត្រង់និងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនរស់នៅទីនោះ រឿងតានេះគ្មានទេនៅលើទំព័រមុខរបស់កាសែតរដ្ឋស្មីកម្ពុជានៅថ្ងៃនេះប៉ុន្តែកាសែតមួយនេះបានងាកទៅចាប់អារម្មណ៍រឿងចំនួនដីធ្លីជាងដល់ឆ្នាំមន្ត្រីនគរបាលម្នាក់ប្តឹងអង្គញាលឹមហុងឈៀងទៅសម្ដេចនាយរដ្ឋមន្ត្រីរុកជិរធរដ្ឋស្មីកម្ពុជាបានរាយការណ៍ថាមន្ត្រីនគរបាលម្នាក់នៅខេត្តត្បូងឃ្មុំដែលមានចំនួនដីធ្លីជាមួយលោកអញ្ញាលឹមហុងឈៀងបានដាក់ញត្តិសុំអន្តរាគមន៍ពីលោកនាយករដ្ឋហ៊ុន
เงื่อนเมื่อเว็บไซต์ปรมิญดามอัมพลวิงเว็บไซต์ปรมิญนี้มันบานจับบารมเรื่องในเตแต่บานจับบารมเรื่องรัฐมนตรีกระทรวงวัฒนธรรมนั่งวิจารณ์สารพัดโจชุบถนัดดังน้อมในอัญญาโทจิตอับสระเจริญลึกดำบงครองฐานะเจริญประเทศอัญญาโทจิตอับสระ ดับเบิลบานเซธาในพระไตรปิฎกปีไขมิซาชั้นปีปอนดับปรมปีลูกชายเพื่อนสักการะรัฐมนตรีกระทรวงวัฒนธรรมนั่งวิจารณ์สารพัดบานโจชุบสมัยสำนักถนัดดังน้อมในอัญญาโทจิตอับสระในที่สักการะในอัญญาโทจิตอับสระตัวนี้คือจีจุ่มลูกดับเบิลมองอ้อระบบลูกชายขนมถนัดเจริญประเทศอัญญาโทจิตอับสระบอลโตปีอัญญาโทจิตอับสระตระบานเอริยุทธภิบาลพิธีการกรุ๊ปกรองปีที่สักการะรัฐมนตรีอัลสตันในกรองกระทรวงวัฒนธรรมนั่งวิจารณ์สารพัดวิ่ง โดยไล่สำหรับเว็บไซต์ซาปอร์เมนเฟรชนิวเวงบานจับอารมณ์เรื่องเมียนเนี่ยขมักกาปุ่นได้จีโปรเพียดอัดบอดวิจารณ์นักการทารบอลเนี่ยสเตชมัวทาใจจัดสมกเฟรชนิวบานจบสายทาเอกซาวิพีสได้พิสถานกาปุ่นอรบอกระทรวงการบริโภคกัมพูชามีจำลองจึงทาประปิกาปุ่นได้บานจิมไซต์กาปิดให้ที่ดอกมวยแคมิซาแชมปี้ปอนด์ดอกปรัมปีเปรียบบานหนึ่งกายยกเหนียวยัวตุ่มงุ่นดอกทุ่นสมปองตัวเล็กหนาปะสังกุจิตสังกุมสิเวอร์จิตต่างแต่จิตก็โดยจีกาบ่งเรียนเนี่ยนโ
miên sập ngay nụ tì. Lúc xảy đến những cái nhà chị tì, cơ rộp cam vị thi bò đề miên rìa phê bênh mùi máu nà bà vị chú bà răng nà bê rà xìl ní, bàn chín mọc đào tí bàn chọp, xô mò con lúc nét đai bác sạc cam vị thi bò đề miên rà bà dương. Xô mò con ông vị xá đề bà mình chếp ngay bà chạy kê tì. Nà bê ní nín khiêm ớt mô ní ká nâng xá ká rê vị chú bà răng, xô mò con nâng xôm chùm rịp lìa.